សម្លាញ់ឃើញប្រពន្ធគាត់អីស្លាញ់អត់ surprise ប្រៃឡើងសាហាវហ្មងណាឃើញប្លែកអត់ឥឡូវអូចង់និយាយអីច្រើននេះអូនចង់ជូនពរបងក្នុងថ្ងៃខួបកំណើតជូនពរឲ្យបងមានសុខភាពល្អហើយឆាប់បានឡើងសាក់ហើយរលួយឲ្យប្រពន្ធចាយបានច្រើនច្រើនណាហើយជាពិសេសតាហ៊ានតាមានស្រីអូនទៅវាយដល់ប៉ោះហ្មងឮណាតាអូខេឥឡូវអូនហៅដល់3ប្តីខ្ញុំទៀតណា1 2 3មិនផ្លុំអូអើយផ្លិចហើយបើមាត់ជាប់ស្កុតចឹងផ្លុំឯកាបកស្កុតបើមកអត់តាមម៉ែអង្គរ DC ទស្សនាភាពយន្តនៅកន្លែងរបស់អ្នក